ង់ជួបមុខចង់ឃើញពុកនៅចិត្តកូន ពាក្យពេចបំពេលួងលោធ្វើឲ្យកូនរឹតនៅស្រណុង មានថ្ងៃនេះដោយសារគុណពុកសន្តោសទូមានអប់រំកូនប្រុសមិនឲ្យខុសលុះធំដឹងក្តី តែពេលនេះឃ្លាតលោកពុកឃ្លាតពុកឆ្ងាយពីភក្ត្រា បាត់ពុកទៅណាមិនស្ដី កូនស្រែកហៅរកលោកពុក ទ្វីបលោកមិនប្រណី ទៀមទាមកផ្ដាច់និស័យឲ្យឃ្លាត។